Hello everybody, welcome to my channel. Yeah, now I would like to show you either and neither, choose with or and no. Okay, ចឹងខ្ញុំសូមចែករំលែកពាក់ព័ន្ធនឹង either and neither ដែលប្រើជាមួយនឹង or ហើយនឹង no ដូចជាភាសាអង់គ្លេសបានបញ្ជាក់ថា when either and neither are followed by or and no the verb may be singular or plural, depending on whether the noun following or and no is singular or plural. If or no appears alone, the same rule applies. Either and neither នៅពេលដែល either និង neither ត្រូវបានដើរបន្ទាប់ដោយឬក៏ដើរតាមដោយ or និង no កិរិយាសព្ទអាចជាឯកវចនៈឬពហុវចនៈអាស្រ័យថាតើនាមដែលដើរបន្ទាប់ឬក៏ដើរតាមដោយ or ហើយនឹង no ជាឯកវចនៈឬក៏ពហុវចនៈទៅបើសិនជា or ឬនឹង no លេចឡើងតែល្អឯង4ច្បាប់ដដែលត្រូវបានយកមកប្រើការ Okay, form modular neither plus noun plus no plus plural noun plus plural verb neither plus noun plus or plus plural noun plus plural verb ឧទាហរណ៍ number 1 neither John nor his friends are going to the beach today. Number 2 either John or his friends are going to the beach today. អញ្ចឹងយើងបកប្រែខុសគ្នាទី1យើងបកប្រែថាទាំង John ទាំងមិត្តភ័ក្តិរបស់គាត់នឹងមិនទៅឆ្នេរខ្សាច់ទេនៅថ្ងៃនេះចំណែកឯប្រយោគទី2មានន័យថាទាំង John ទាំងមិត្តភ័ក្តិរបស់គាត់នឹងទៅឆ្នេរខ្សាច់នៅថ្ងៃនេះអូខេសម្រាប់ slide នេះចង់បង្ហាញថានាមពហុវចនៈដែលដើរបន្ទាប់ពី no ហើយនឹង or នោះកិរិយាសព្ទដែលដើរបន្ទាប់ពីនាមពហុវចនៈនោះជាពហុវចនៈដែរ And then move to another slide and this slide show you either and neither more អូខេអញ្ចឹងសម្រាប់ slide នេះចង់បង្ហាញពាក់ព័ន្ធនឹងរូបមន្តបន្តគឺ either and neither អញ្ចឹងនៅពេលដែលយើងប្រើនាមជាឯកវចនៈឬក៏យើងឃើញនាមជាឯកវចនៈបន្ទាប់ពី no ហើយនឹង or នោះកិរិយាសព្ទបន្ទាប់ពីនាមឯកវចនៈនោះក៏ជាឯកវចនៈដែរអញ្ចឹងខ្ញុំសូមមិនអានរូបមន្តទេអញ្ចឹងយើងមកមើលឧទាហរណ៍ទាំងអស់គ្នា Number 1 neither John nor Jane is going to class today. Number 2 either Maria or her friend is going to watch TV today. Number 3 John or George is bringing the car. Number 4 neither the boys nor Carmen has seen this movie before. លេខ1យើងបកប្រែមកថាទាំង John ទាំង Jane នឹងមិនទៅថ្នាក់រៀនទេនៅថ្ងៃនេះលេខ2យើងបកប្រែមកថាទាំង Maria ទាំងមិត្តភ័ក្តិរបស់នាងនឹងទៅមើលទូរទស្សន៍នៅថ្ងៃនេះលេខ3យើងបកប្រែមកថា John ឬក៏ George នឹងនាំយកឡានលេខ4យើងបកប្រែមកថាទាំងក្មេងប្រុសទាំង Carmen មិនបានឃើញឬក៏មិនបានមើលភាពយន្តនេះទេពីមុនមកអូខេសម្រាប់ការចែករំលែកថ្ងៃនេះគឺចង់បង្ហាញថា either ហើយ neither នឹងប្រើជាមួយនឹង or ឬក៏ no ឬក៏ no ឬក៏ or នឹងឯងកាលណានាមដែលដើរបន្ទាប់ពី or ហើយនឹង no ជាពហុវចនៈ
កិរិយាសព្ទដែលដើរបន្ទាប់ពីនាមពហុវចនៈនោះក៏ជាពហុវចនៈដែរផ្ទុយទៅវិញបើនាមនោះជាឯកវចនៈនោះក៏នីកិរិយាសព្ទដែលដើរបន្ទាប់ពីនាមនោះក៏ជាឯកវចនៈដែរបាទអញ្ចឹងសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់នៅអ្វីដែលខ្ញុំបានចែករំលែកនៅថ្ងៃនេះសូមជម្រាបលាជូនពរសុខសប្បាយទាំងអស់គ្នា